យោសុរាគ្នាបាទចឹងថ្ងៃនេះដែរគឺយើងមកបន្ត episode Blox Fruit របស់យើងតទៀតហើយបាទយាចឹងថ្ងៃនេះដែរគឺថាយើងពិសេសឡើងទេបាទគឺថាយើងមកលេងជាមួយនឹង Fruit ពូដាបាទឥឡូវយើងត្រូវការ eat ជាមួយនឹង Fruit ពូដាតែម្ដងទៅបាទយាហើយមានអ្នកគ្នា vote ឲ្យខ្ញុំលេងពូដាច្រើនមែនតើបាទនេះអញ្ចឹងពេលនេះគឺថាខ្ញុំមកលេងជាមួយនឹង Fruit ពូដាទាំងអស់គ្នាទៅបាទ OK ដល់គ្នាបាទឥឡូវគឺថាយើងដកចូលជាមួយនឹងពូដា Fruit តែម្ដងទៅយកមក eat តែម្ដងទៅបាទហ្នឹងហើយនេះ អឺហើយសម្រាប់ពូដានេះគឺថាមានអ្នកឲ្យគឺថាប្រូមួយមានឈ្មោះថា VIP thank you ខ្លាំងមែនតើមកអរគុណច្រើនមែនតើដែលគាត់ឲ្យជាមួយនឹងពូដា fruit អញ្ចឹងណាយេឥឡូវយើងត្រូវការអ៊ីតែម្ដងទៅបាទខ្ញុំមានអារម្មណ៍ចង់ស្ដាយសងស្ដាយពូដាតែអីទេព្រោះសមុទ្រទី2នេះគឺថាខ្ញុំតម្រូវប្រើជាមួយនឹងពូដាហើយយេឥឡូវ bye bye ជាមួយនឹង fruit line តែម្ដងដល់ឥឡូវយើងអ៊ីតជាមួយនឹងពូដា fruit ទាំងអស់គ្នាទៅបាទតោះ OK បាទឥឡូវយើងបានហូបជាមួយនឹងពូដាហើយចឹងយ៉ាឥឡូវគឺថាយើងបើកមកនេះគឺថាពូដា V1 គឺថាប៉ាត់ជាកាក់ខ្លាំងតែមកឥឡូវយើងបបួលពួក pro pro ទៅទៅជាមួយនឹង Red ពូដា V2 ចឹងណាតើឥឡូវយើងទៅ Red ជាមួយនឹងពូដា V2 ទាំងអស់គ្នាទៅបាទតោះអាហ្នឹងនេះបាទឥឡូវគឺថាយើងបានមកដល់កន្លែងឡបាទតោះឥឡូវយើងចូលបានមកដល់កន្លែងឡតោះឥឡូវយើងយើងចូលមកដល់ហើយបាទឥឡូវយើងត្រូវការរកជាមួយនឹងកន្លែងរត់កិច្ចចឹងណារត់ពួនចឹងណាក៏ឲ្យពួក NPC ហ្នឹងវាយយើងងាប់ចឹងទៅយេឥឡូវខ្ញុំនឹងពួនតាណាទេបាទឥឡូវឲ្យប្រកួតវាយទៅលេងឈុតឡើងលើនេះទៅអុយឡើងរួយណាអុយអុយអុយអានោះវាយងាប់លើងាប់ឡើងរួយចុយអូចាប់បណ្ដោយអានោះវាយងាប់លើអូហើយណាមួយទៀតគ្នាយើងខ្ញុំអរគុណគ្នាយើងមែនតើសម្រាប់មួយខែ subscriber យើងណាគ្នាបាទគាត់ថាខ្ញុំអរគុណគ្នាយើងខ្លាំងមែនតើណាយាគឺថាអរគុណធំតែម្ដងបាទអឺដែលអ្នកគ្នាគ្រប់ត្រូលខ្ញុំតាំងពីដើមមកដល់ឥឡូវអាហ្នឹងហើយយាយាឥឡូវយើង farm តទៀតទៅ OK ណាគ្នាបាទឥឡូវយើងតាំងពីយើងអឺអង្គុយមើលពួក pro pro វាយ raid ឥឡូវបានមកដល់មេបាទយាបានមកដល់មេវាហើយឥឡូវខ្ញុំឈរលើដបូលនេះតែម្ដងទៅបាទអឺសមត្ថភាពជាងបាទឥឡូវយើងឈរលើដបូលតែម្ដងទៅបាទអឺចុយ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 អូចុយដាក់ខ្លួនសិនងាប់ជែមលើងាប់ជែមបានលេងបានវិធូលើចុយអូយអមែននេះកាចវើយឥឡូវខ្ញុំឈរទៅនេះតែម្ដងទៅបាទយេឈរទៅនឹងទៅគ្នាយើងហ្នឹងហើយសមត្ថភាពជាង OK បាទទីផុតបាទឥឡូវយើងរត់ចប់ហើយឥឡូវយើងទទួលបាន prep mem ហើយយើងធ្វើជាមួយនឹងពូដា V2 យើងបានហើយតោះឥឡូវយើងដាក់តែញមក OK តើយើងចុចនេះមកចុចមកប៊ុំនេះយើងបាទឥឡូវយើងបានជាមួយនឹងពូដា V2 បាទយេអរគុណពូ bro bro ដែលជួយ raid ខ្ញុំបាទយេឥឡូវយើងបើកពូដា V2 តែម្ដងទៅអូ my god នេះយើងបាទគេថាចេញយន់ចេញវិញនឹងពិតជាអែមខ្លាំងមែនទេបាទហើយក៏ធំជាងមុនមកដែរបាទបាទដល់ឥឡូវយើងដាក់ quest យើង farm ដល់ទៀតបាទហើយមកចឹងគ្នាយើងខ្ញុំថា900 sub គឺថាខ្ញុំអឺមានវាភើមអឺអាយចឹងណាយ៉ាចាខ្ញុំអឺឲ្យគ្នាយើងបាទចាំខ្ញុំថតរូបអ្នកដែលឈ្នះបាទហ្នឹងហើយតោះឥឡូវគឺថាយើងដាក់ quest farm មកបាទហើយអាស្អីគេ900ភើមអាយហ្នឹងមានអ្នកឈ្នះហើយចាំខ្ញុំថតឲ្យមើលគ្នាយើងមើលបាទតោះឥឡូវយើងដាក់ quest farm តទៀតទៅនៅតែ 1K sub ទេបាទ 1K sub ក៏មានការគេវេដែរបាទគឺថា account 2បាទ account 2 account Blox Fruit 2ល្មិនទាំងពីរបាទតែចាំខ្ញុំប្រាប់តាមក្រោយឥឡូវយើង farm តទៀតទៅបាទហើយបាទគេថាឡៃពោះយើងគេថាឡើងល្បីស៊ឺស៊ឺតែម្ដងទៅបាទគេពិតជាអែមខ្លាំងមែនទែនឥឡូវយើងអឺយើង farm យកនេះតែម្ដងទៅហើយបាទឥឡូវយើង farm ដល់ជាតិ100ឆ្នាំមកឥឡូវគឺថាយើងបានមកចង់ចាប់ fruit តោះឥឡូវយើងទៅចាប់ fruit ទាំងអស់គ្នាបាទសងសំណាងជាមួយនឹង fruit អាកំភ្លើងសំណាង lucky បើកបានរបស់ល្អបាទយេឥឡូវយើងបាញ់3គ្រាប់ដូចនៅសមុទ្រទី1ដដែលបាញ់3គ្រាប់មកតោះបាញ់3គ្រាប់មកកំភ្លើងសំណាងនេះអាចធ្វើតាមខ្ញុំបានតោះ use តោះ it mean use អត់ចូលខ្លួនភ្លាមតោះឥឡូវយើង it mean use អត់ចូលខ្លួនណា random មកបានអីគេសរសៃទៅបានដូចទៀតអីហ្នឹងមកទៅបានគិសនេនេះទៅហើយចូលហើយគិសនេចូលហើយអោគិសនេមែនចុយនេះដូចវ៉ាវបច្ចេបច្ចេបានគិសនេមែនដល់គ្នាបាទនេះនេះគិសនេនេះយើងគិសនេពណ៌សគ្នាបច្ចេអែមខ្លាំងមែនទេបាទយេតោះឥឡូវយើងទៅ farm ទៅទៀតយើងបានគិសនេអី អញមិនឃើញអត់ចង់ឃើញអញមិនចង់ឃើញអញមិនចង់ឃើញអ្វីទាំងអស់ ខ្ញុំគ្រប់ត្រូលលោកអើយលោកពេញទំហឹងហ្មងពេញទំហឹងហ្មង OK មកឥឡូវយើងតាំងពីយើង farm រហូតមកដល់1000លានឆ្នាំរាប់លានរយយកមកឥឡូវយើងបានបាន level 734ហើយហើយឃើញថាគ្នាយើងចូលមកច្រើនមែនតើដោយសារតែយើង farm យូរណាស់គ្នាយើងតាំងពីមួយជាតិមុនហ៎គ្នាអើយ OK មកឥឡូវយើង farm ដល់នេះហើយបាទយេឥឡូវយើងមួយថ្ងៃយើងទៅ farm ដល់នេះចង់ដាច់ខ្យល់ហើយបាទដោយសារតែខ្ញុំអត់ដាក់កូនគុណពីរខ្ញុំដាក់ឡើងអស់លេងខ្ញុំរត់ខ្ញុំរត់អស់ទៀតខ្ញុំរត់ឃើញទៀតនេះយើងតែមកខ្ញុំរកឃើញទៀតខ្ញុំដាក់ទៀតខ្ញុំដាក់ឡើងអស់លេងនៅសមុទ្រទី1ឥឡូវយើង farm ដល់ទៀតខ្ញុំបាទឥឡូវគ្នាឃើញចឹងបាទឡើង level តែមួយមួយទេដល់ឥឡូវយើងដាក់ខ្វះ farm តទៀតទៅ តែពេលខ្លះគាត់ថាវាឡើង level ម្ដងពីរចឹងទៅឥឡូវយើងបាន level 38អី738តោះឥឡូវគឺថាយើងរត់ទៅយក quest farm តទៀតទៅបាទហើយមួយទៀតគ្នាយើងយើងណាចិត្តល្អអីឲ្យឲ្យ fruit ខ្ញុំខ្លះផងហើយយើងបាទយាចិត្តល្អអីឲ្យ fruit ខ្ញុំមួយមកបាទមកតិចអីមកយាតែណាគេចិត្តល្អចឹងណាហ្នឹងហើយបើអ្នកគ្នាមាន fruit អីដូចជាមិនម៉ៃតិចអីគេឲ្យខ្ញុំណាខ្ញុំទទួលយកទាំងអស់គ្នាយើងបាទហ្នឹងហើយហើយហើយគាត់ចិត្តល្អមានមាន fruit អីខ្ញុំយកដែរហ្នឹងហើយតោះឥឡូវយើង farm តទៀតទៅបាទគេថាខ្ញុំបានប្រកួតនេះអីបាទបាទខ្ញុំលេង Blox Fruit ដល់ឥឡូវនេះបាទគេថាយេគេថាខ្ញុំបើខ្ញុំលេងវិញគេថា Blox Fruit ខ្ញុំលេងតែមួយថ្ងៃតែពីរថ្ងៃទេខ្ញុំឈប់លេងហ្នឹងបាទហ្នឹងហើយបាទប្រកួតទេបាទខ្ញុំលេងហើយយេពួកគាត់មានទាំងធ្វើបាបមានទាំងជួយខ្ញុំមានតែអីសบายសบายខ្លាំងមែនទេបាទលេងគាត់គាត់បាទហ្នឹងហើយបាទថាយើងលេងមួយប្រកបគឺសบายសบายមែនទេបាទអរគុណច្រើនដែលជួយខ្ញុំតាំងពីដើមមកបាទហ្នឹងហើយហើយនេះរូបភាពដែលយើងបានថតជុំគ្នាបាទនេះយ៉ាអរគុណគ្នាយើងខ្លាំងមែនទេបាទនិយាយទៅប្រកបអាជួយខ្ញុំបាទឥឡូវយើងដល់ level 38បាទយ៉ាយើងខ្វះ11 level ទៀតទេ750យើងវេវាយមេជាមួយនឹងមេ Diamond បានហើយយើង farm មិនតាន់បានអីផងគ្នាយើងហើយខ្ញុំមក raid យ៉ា raid យក fragment ហ្នឹងណា raid យកលុយបោះស្វាយឥឡូវជុំអត់មានតែចេញហ្នឹងដោះឥឡូវយើងចូលមកចូលកន្លែងឡហ្នឹងមកគ្នាបាទយើងជួយ raid ខ្ញុំយកលុយបាទឥឡូវយើងយ៉ា raid សិនទៅយើងយើង farm តទៀតបាទតោះ OK បាទឥឡូវខ្ញុំបានមកត្រឡប់ពី raid វិញហើយលុយយើងក៏បាន4បាទ3000បាទអឺមុនហ្នឹងលុយយើង1500ឥឡូវលុយយើងបាន4 3000ហ្នឹងហើយឥឡូវខ្ញុំមិនដឹងដាក់កូដគុណ2អីទេបាទចេះដាក់ដាក់ទៅជប់ឥឡូវខ្ញុំ copy ដាក់នេះអឺខ្ញុំដាក់ឲ្យទៀតខ្ញុំនិយាយទៅខ្ញុំអត់យល់នេះខ្ញុំកូដកូដណាខ្ញុំដាក់ឲ្យតែអញ្ចឹងពិបាក farm ទៀតហើយគ្នាយើងអើយតោះឥឡូវយើងអឺ farm ទៀតហើយបាទ farm ទៅដាច់ខ្យល់ហ្នឹងហើយបាទតោះបើមានកូដគុណ2ទៅវាស្រួល farm តោះឥឡូវ farm ទៅដាច់ខ្យល់ទៅម្ដងទៅបាទយើងដាក់អឺខ្វែមកយើង farm ទៅទៀតហ្នឹងហើយដល់យើងដាក់ខ្វែ farm ទៅទៀតបាទហើយតោះនេះអ្នកគ្នាចូលច្រើនណាស់ឡើងពេញ server បបពេញ server ពេញហ្នឹងចូលច្រើនណាស់មក server ហ្នឹងសាក់គ្នាអស់តោះឥឡូវយើង farm ទៅទៀតតែម្ដងទៅបាទយល់គ្នាយើងមកពួកគាត់ឲ្យឃើញខ្ញុំពី farm នៅកន្លែងណាពួកគាត់ PVP កន្លែងហ្នឹងហើយខ្ញុំវាយ NPC មិនកើតទៅពេលអញ្ចឹងអូសូកតាមកអីផង skill ក៏ភ្លើងផងអូយញ៉ៃញ៉ៃដល់ហើយខ្ញុំ farm មិនកើតហើយឲ្យពួកគាត់ឲ្យឃើញខ្ញុំ farm កន្លែងណាពួកគាត់ PVP កន្លែងហ្នឹងជួបគ្នា PVP ហ្មងហៅគ្នា PVP ហ្មង OK តោះឥឡូវយើងបើខ្វះប្រហែល level ទៀតទេ50អីហើយបាទឥឡូវយើងខ្វះតែ5 level ទៀតទេ750ឥឡូវយើងដាក់ខ្វះ farm តទៀតអូហើយមានទៀតគ្នាយើងនេះអឺប្រហែល fruit នេះឈប់អាប្រហែល fruit នេះគឺយើងឲ្យខ្ញុំអរគុណច្រើនខ្លាំងមែនតើមក mythic fruit ហើយគ្នាយើងមាន fruit mythic អត់បើចិត្តល្អឯងចែកខ្ញុំខ្លះផងបាទយ៉ាអឺមានចិត្តល្អចិត្តស្ទាអញ្ចឹងណាចែកខ្ញុំខ្លះផងតើឥឡូវយើង farm តទៀតទៅបាទឥឡូវយើងអឺ farm តទៀតទៅមួយទៀតគ្នាយើងអ្នកខ្លះមិនតន់ add ខ្ញុំទេបាទនេះគឺជាឈ្មោះ account ខ្ញុំបាទ add មកនេះយើងអ្នកខ្លះមិនតន់ add ខ្ញុំទេជា add មកចាំការទៀតដាក់មក add មកពេញមក full មក account អាមក account ខ្ញុំមើល1000 friend នេះចឹងនេះមាន add មកខ្ញុំសោះហើយមានចឹងនេះយើងអឺអ្នកដែលឈ្នះនៅអឺការគេវេ900 sub ហ្នឹងយ៉ាងនេះមិនតន់អាចចំណែនគេនៅមានការគេវេ1000នេះទៀតមានការគេវេ1000 sub នេះទៀតនេះយើងយើងកុំតន់អាចចំណែនហើយ1000 sub នេះអត់ឈ្នះទៀតកុំតន់អាចចំណែននៅ2000 sub ទៀតហ្នឹងហើយអត់មាននៅនិយាយនិយាយហ្នឹងឯងបាទឥឡូវយើងចិត្តបាន level 750ហើយយើងដាក់ មកខ្វាច់ទៀតមក boom, let's go. យ៉ាងនេះកុំឆ្ងាយខ្ញុំ farm ម្នាក់ឯងចឹងអឺខ្ញុំដូរ server ខ្ញុំចូល server private ចូល server ម្នាក់ឯងដោយសារតែខ្ញុំចូល server ទៅប៉ះតែ hack បយកឯង farm បន្តិចបានទេតើឥឡូវយើងទៅវាយមេ diamond ទៅម្ដងខ្ញុំ farm មិញអូ server នេះមានអ្នកចូលខ្ញុំមិនមែន server private ទេនេះ server នេះខ្ញុំចេះចូលចូលទៅឃើញ server ម្នាក់ឯងបាទនេះណាគេចូលមកបាទនៅស្មត់ទី3នោះហើយលោតចូលមកដល់នេះដល់ឥឡូវយើងទៅវាយមេ diamond តែម្ដងទៅមេអឺមេឈ្មោះ diamond នេះនេះហៅមេអីហៅទៅខ្ញុំហៅមេ diamond ព្រោះឈ្មោះអញ្ចឹងមែនតោះឥឡូវយើងឡើងទៅវាយមេហ្នឹងតែម្ដងទៅឥឡូវតោះឥឡូវយើងបើកជាមួយនឹងពូដា V2 របស់យើងដាក់មេហ្នឹងឲ្យតៃលេវតែម្ដងទៅបាទតោះចូលមកអូនអាអូន diamond អាមេ diamond មកដល់ឥឡូវយើងវាយយកវាយយកសាប់យកសាប់យកតែម្ដងអាខ្ញុំថាអាមេហ្នឹង drop ដាវឥឡូវវាយ drop ដាវអត់ចាំមើលអាមេហ្នឹងដឹងមិនមែនដង drop ដាវទេគ្នាជួយប្រាប់មើលគ្នាយើងវាយមិនមែនដង drop ដាវខ្ញុំអត់ដឹងថាខ្ញុំវាយមិនមែនដងមក drop ដាវហើយគេអាមេស្អីអា level 135ដែលខ្ញុំវាយមាន drop អាវទេវាយឲ្យចង់30ដងអី30លានដងអត់ drop អាវហើយឃើញអ្នកគ្នាខ្លះគាត់ប្រាប់អូនេះអត់ drop អ្នកគ្នាប្រាប់ខ្លះហើយចូលមករៀនទៅខ្ញុំមិនដឹងដែរជាមួយសាកសិនតោះឥឡូវអត់ drop ទេគ្នាយើងមកខ្ញុំចូល farm នេះយើងឡើងតែ2 level តែឥឡូវមានវាយកូនចៅវាតែម្ដងទៅបាទ OK បាទឥឡូវខ្ញុំមកវិញឯងគេថាគេថាខ្ញុំមកវាយពួកកូនចៅវាទៅខ្ញុំហើយសំខាន់នោះគឺខ្ញុំតំមករកកូដគុណ2ឃើញបាទនេះយ៉ាហើយវាចិត្តអស់ទៀតចឹងខ្ញុំខ្ជិលវាយមេដោយសារខ្ញុំមិនខ្ញុំចេញចូលចេញចូលច្រើនដងពេកអស់លើស3 3នាទីបាទ OK បាទតាំងពីស្វាមសាំញ៉ាំតប៉ៃយូរមកដោយសារតែហិចច្រើនពេកចូលមក server ម្នាក់ឯងបណ្ដោយបាទឥឡូវយើងបាន level 760អីយ៉ាចាំចិត្តបាន level 775នេះយើងបាទចិត្តបាន farm កន្លែងថ្មីឥឡូវចាំ level 775ជួបគ្នា OK បាទឥឡូវយើងទទួលបាន level 775អីយើងបាន farm មកដល់កន្លែងថ្មីហើយបាទទីបំផុតនេះយើងបាទខ្ញុំ farm នៅចង់ឈួតទេ server ម្នាក់ឯងនេះបាទហើយខ្ញុំមកចូលមក server នេះវិញដោយសារតែពិបាក farm ពេកអត់មានអ្នកជួយអញ្ចឹងឥឡូវចូលចូល server ធម្មតាវិញទៅឥឡូវមានរកប្រូណាក៏ចូលមកចូលជួយអញ្ចឹងណាហ្នឹងហើយឥឡូវយើង farm ដល់ទៀតទៅគ្នាយើងដែលសាប់ពួកអានេះយកសាប់ពួកនេះយកតែម្ដងទៅហ្នឹងហើយ OK បាទឥឡូវយើងទទួលបាន level 780ហើយហើយ level ដែលយើងបញ្ចប់វីដេអូនោះគឺថា800ហ្នឹងហើយយេឥឡូវយើង farm ដល់ទៀតទៅបាទហើយសម្រាប់វីដេអូនេះយើងថតកាត់ច្រើនណាស់គេថតកាត់ច្រើនដោយសារតែដោយសារខ្ញុំពេញមកបរិយយើងខ្ញុំថតតិចតិចចឹងឯងកាត់មកដល់ level 709នេះវិញឃើញថាមានប្រូម្នាក់បានចូលមកជួយខ្ញុំហើយប្រូខីសេនីប្រូហ្នឹងក៏ដូចជាបានចូលវីដេអូខ្ញុំតាំងពីខ្ញុំនៅសមត្ថទី1ខ្ញុំអត់សូវដឹងដែរយ៉ាមហាអាចអាចតោះឥឡូវយើង farm ដល់ទៀតទៅបាទ OK ឥឡូវខ្ញុំអស់កូដគុណ2ហ៎យេតែមិនអីទេចិត្តដល់ level ហើយ ប៉ះតែលម៉ា level ទៀតទេ7 800ហើយឥឡូវគឺថាយើងដាក់ខ្វះ farm ដល់ទៀតមកហើយគ្រប់800គឺថាយើងបញ្ចប់វីដេអូដល់គេតែម្ដងទៅបាទចាំបន្ត episode ក្រោយទៀតហ្នឹងហើយយ៉ាឥឡូវយើងបើកជាមួយនឹងពូដា farm ដល់ទៀតទីបងផុតអ្នកទាំងអស់គ្នា800ហើយ Let's go នេះយើងមកឥឡូវយើងបាន level 800ហើយ OK បាទឥឡូវយើងទទួលបាន level 800ហើយចឹងសម្រាប់វីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរយេអរគុណច្រើនមែនទែនអ្នកគ្នាដែលតាមដានខ្ញុំបានតាំងពីដើមមកហ្នឹងហើយហើយអ្នកគ្នាកុំភ្លេចណាចុច like comment ក៏ subscribe ឲ្យខ្ញុំម្នាក់មួយផងសម្រាប់អ្នកថ្មីកុំភ្លេចណាចុច subscribe ផងសម្រាប់អ្នកមកចាស់ក៏ចុច like ដូចគ្នាយេចឹងសម្រាប់វីដេអូខ្ញុំមានតែប៉ុណ្្នឹង bye bye.